ជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព្រមមានឆានែលនិងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព្រមមានថ្មីមួយក្រុមចំណងជើងថាលោកហេងឡងប្រកាសដំណឹងបឋមក្រោយសម្រុបសម្រួលចំនួនរវាងផលិតកម្មថននិងតារាចម្រៀងខេមបងប្អូនជាទីគោរពរាប់អាន បាទដំណឹងបឋមគឺជាដំណឹងមួយបានដែលស្ថិតនៅក្នុងបាពាក់កណ្ដាលដំណឹងដែលកំពុងតែស្ថិតនៅក្នុងការពួយបារម្ភផងបាទការសបាយចិត្តផងភ័យអរភ័យអររបស់អ្នកគ្រប់គ្រងចំពោះតារាចម្រៀងខេមដែលនៅពេលថ្មីថ្មីនេះ គាត់នៅមានវិវាទជាមួយនឹងផលិតកម្មចាស់របស់ខ្លួនបន្ទាប់ពីចូលផលិតកម្មថ្មីហើយវិវាទនេះដោយសារតែលោកមិនទាន់ចប់កុងត្រានៅក្នុងផលិតកម្មចាស់ពាក់ព័ន្ធជាមួយនឹងបញ្ហានេះហើយបាទទើបធ្វើឲ្យលោកខេមបាទពិបាកនៅក្នុងពេលនេះតែម្ដងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងឡៃនៅពេលថ្មីថ្មីនេះរឿងរ៉ាវផលិតកម្មកាឡាស៊ីលោកប៉ុន បាសូនរិន ហៅខេមកំពុងតែផ្ទុះឡើងពេញបណ្ដាញទំនាក់ទំនងសង្គម ក្រោយពីផលិតកម្មថោន ដែលជាត្រនំចាស់របស់ខ្លួនបានបង្ហោះសារលិខិតជូនដំណឹងជាសាធារណៈ ឲ្យរូបលោកនឹងចូលខ្លួនដោះស្រាយ ក្រោយកិច្ចសន្យាដែលមិនទាន់បានបញ្ចប់ពលគឺកុងត្រា នៅមានសុពលភាពរហូតដល់ចុងខែធ្នូ ឆ្នាំ 2020 ខណៈផលិតកម្មថោន អះអាងថាលោកខេមបែរជាហ៊ាន ចេញបទចម្រៀងនៅក្នុងផលិតកម្មផ្សេងដែលផលិតកម្មថោនមិនទាន់ដោះស្រាយចប់ជាការឆ្លើយតបនឹងសារលិខិតដាក់កំហិតឲ្យចូលបំភ្លឺនៅក្នុងថ្ងៃទី23បាទម៉ោង15:00នឹង00នាទីបាទខែសីហាក្រោយបាទស្របពេលដែលផលិតកម្មកាឡាស៊ីកំពុងតែត្រៀមបាទរៀបចំវិធីដកអធិកអធមទទួលស្វាគមន៍លោកព្រឹទ្ធសវត្តនៅក្នុងថ្ងៃតែមួយនោះផងដែរលោកខេមក៏បានចេញសារប្រាប់អំពីអារម្មណ៍ពិត ដល់តានតឹងរបស់ខ្លួនជាសាធារណៈម៉ោង2:00ទៀបភ្លឺថ្ងៃទី23លោកមិនបានសម្រានដោយសារតែគេងមិនលក់បកមិនលហើយស្ទើរបែកទ្រុងចេញមកក្រៅប្រាប់ពីអារម្មណ៍ដល់តានតឹងរបស់ខ្លួនដូច្នេះក្រោមការបាទស្ដាប់យ៉ាងយកចិត្តទុកដាក់និងអានយ៉ាងយកចិត្តទុកដាក់អំពីសំណាក់អ្នកគ្រប់គ្រងស្របពេលដែលគ្រប់យ៉ាងគឺថិតនៅក្នុងមន្ទិលទាំងអស់ដោយមិនទាន់មានភាគីណាមួយបានចេញមកបកស្រាយ បញ្ជាក់ឲ្យបានច្បាស់លាស់នៅឡើយទន្ទឹមនឹងគ្នានេះផងដែរកាលពីម្សិលមិញនេះលោកខេងឡងលោកក៏បានប្រកាសចូលខ្លួនធ្វើការសម្របសម្រួលចំនួននេះជាមួយនឹងផលិតបាទជាមួយនឹងលទ្ធផលបឋមលោកបានប្រកាសឲ្យដឹងនៅមុននេះបន្តិចថា កាលពីរសៀលថ្ងៃទី23ខែសីហាឆ្នាំ2023នេះខ្ញុំបាទ បានទំនាក់ទំនងទៅកាន់ខាងផលិតកម្មថោននិងតារាចម្រៀងខេមដើម្បីសំណូមពរឲ្យភាគីទាំងពីរនឹងជួបគ្នាដើម្បីចរចារោគដំណោះស្រាយយកឈ្នះឈ្នះបើជាលទ្ធផលភាគីទាំងពីរបើមានហេតុផលរៀងៗខ្លួនមិនទាន់មានដំណោះស្រាយរួមឲ្យជាក់លាក់ណាមួយនៅឡើយលោកហេងឡងប្រធាន បាទក្រុមប្រឹក្សាភិបាលនៃសមាគមបាទសិល្បៈកខ្មែរលោកក៏បានបន្តអំពីសំណេរនិងអំពាវនាវទៀតថានៅក្នុងនាមជាសមាគមសិល្បៈកខ្មែរខ្ញុំបានសូមសំណូមពរទៅភាគីទាំងពីរឲ្យចរចាឡើងវិញដើម្បីរកចំណុចរួមឈានទៅដល់នៃការបញ្ចប់ជម្លោះបន្តការរាប់អានគ្នាក្នុងបាទដំបូលសង្គមសិល្បៈតែមួយ ក្រោមមលុបសន្តិភាពបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា